សូមបងប្អូនចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ាយបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមន้อมអរំពុកម៉ាយបងប្អូនទាំងអស់គ្នាមកតាមដានព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាក្រ ாய் ក៏ក្រៅរឿង Cover บทហៅអាបາງណៅឡើងវិញសក្คมរាជនា ស្រាប់តែបង្ខំសាក្តៅកក្តុកនេះឡើងបាទនៅប្រមាណថ្ងៃចុងក្រោយនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និង TikTok បាននាំគ្នាជជែកវែកញែកពពាន់ជាមួយនឹងបົດចម្រៀងហៅក្បៅណៅឆ្លាយជាប្រធានបទដល់ក្តៅកក្តុកមួយបន្ទាប់ពីសុខុមរចនាដែលបាន cover បົດចម្រៀងមួយនេះធ្វើឲ្យផ្ទុះល្បីល្បាញកាន់តែខ្លាំង យកទៅច្រៀងនៅលើឆាក The Voice Cambodia រដូវកាលទី3ព្រមទាំងពលពីអស្គុណអ្នកគាំទ្រដែលបានជួយចូលទស្សនាបោះនេះរហូតដល់30លានដងប័ណ្ណកម្មភាពរបស់សង្ឃុំរចនាបងកអោយផ្ទុសការបញ្ចេញមតិវែកញែកយ៉ាងច្រើនស្កេកស្កាស់ពីមហាជនដោយមានការប្រតិកម្មឆ្លើយតបថារចនាត្រឹមជាអ្នកខូវើប៉ុណ្ណោះប៉ុន្តែបងຫານទង្វើហាក់បីដូចជាម្ចាស់ទៅវិញ គណៈរដ្ឋលោកជីដេវីតដែលជាម្ចាស់បົດប្រកាសបែររសាភៀបស្ងប់ស្ងាត់ទៅវិញតែយ៉ាងណាក៏មានមហាជនមួយចំនួនបានលើកឡើងពីទេពកោសលរបស់រជ្ជណាស់ដែលនាងនៅវ័យក្មេងតែមានសម្លេងពិរោះមានសមត្ថភាពនិងមានភាពក្លាហានពេញខ្លួនគណៈប្រធានបតមួយនេះនៅតែក្តៅត្រូវបានមហាជនលើកយកទៅជជែកវែកញែកពីបញ្ដាញសង្គមនៅឡើយ ស្រាប់តែសុខុមរចនាបានបង្ហោះសារនៅលើគណនី Facebook យ៉ាងមានអត្ថន័យថាសូមអរគុណសម្រាប់ការស្រឡាញ់គាំទ្រពីបងប្អូនទាំងអគ្នាខ្ញុំខំនឹងខ្លួនឯងដែលធ្វើឲ្យបងប្អូនទាំងអគ្នាស្រឡាញ់នាងខ្ញុំมันបានគ្រប់គ្រគ្រប់គ្នាសង្ឃឹមថាបន្តិចទៀតបងប្អូនទាំងអគ្នានឹងយល់នឹងសប្បាយចិត្តឡើងវិញបាទដូច្នេះកម្មវិធីទីមួយនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ ហើយក៏សូមនមរម្យពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី2ដែលមានចំណងជើងថាព្រំរដ្ឋថាបង្ហាញមុខអ្នកផ្ដល់ឱកាសពេលដែលធ្លាក់ខ្លួនជ្រៅនៅក្នុងវិស័យភាពយន្តជាង2ឆ្នាំបាទចាងវ៉ាងផលិតកម្ម PO និងជាអតីតតារាសម្ដែងស្រីសម្បូរទឹកភ្នែកព្រំរដ្ឋថា នៅតែជាចាប់ពេលដែលអ្នកឃើញដល់ដំណើរការផលិតខ្សែភាពយន្តត្រូវបានប្រាជ័យថ្ងៃនេះអ្នកនាងបានសម្រេចចិត្ត toml េការខាត់បងយ៉ាងសម្បើមរហូតស្ទើបបាត់បង់ជីវិតខ្លួនឯងទៀតផងក្រោយពីបៀមទុកអស់រយៈពេល2ឆ្នាំអ្នកនាងព្រមរដ្ឋាបានប្រកាសគណនី Facebook ផ្ទាល់ខ្លួនដើម្បីរំលឹករឿងរ៉ាវថាក្នុងរយៈពេល2ឆ្នាំនេះនាងបានបាត់បង់ទាំងទ្រព្យសម្បត្តិការងារនិងកេជឈ្មោះ ដោយសារតែបញ្ហាជំងឺកូវីដ -19 ត្បិតនៅក្នុងឆ្នាំ2019ការឆ្លងរោគរីត្បាតនៃជំងឺផ្លូវដង្ហើមនេះមិនទាន់វាយលុកខ្លាំងប៉ុន្តែមនុស្សចាប់ផ្ដើមក្លបខ្លាចគ្រប់គ្នាហើយខ្សែភៀព្យុន្តភៀកខ្លះដែលថតចិតចប់ហើយកំពុងតែចាប់បិចាំងនៅលើកញ្ចក់ទូទស្សន៍ក៏ត្រូវបានគេផ្អាកកងត្រា ថ្នាក់ដែលទัวទัวក៏ចាប់ផ្ដើមភ័យខ្លាចលែងហ៊ានចេញថតអ្នកនាងព្រំរដ្ឋាបាននិយាយយ៉ាងដូចនេះថាខ្ញុំតស៊ូធ្វើការងារដែលជាបេះដូងរបស់ខ្ញុំទីបំផុតខ្ញុំត្រូវបាត់បង់ការងារមួយនេះនៅច ong ឆ្នាំ2021ចំពោះការខាតបង់របស់ខ្ញុំដែលកាត់ថាចប់កូវីដនឹងប្រងប្រែងជាថ្មីនោះខ្ញុំក៏ថាមិននិយាយតែពេលនេះខ្ញុំមានអារម្មណ៍ថាហេតុអី ដែលយើងស្លូតត្រូវគេធ្វើបាបបែបនេះបន្ទាប់ពីរៀបរាប់រឿងរ៉ាវឈឺចាប់នៅក្នុងរឿងខាត់បងនឹងការឈឺចាប់នៅក្នុងវិស័យភេបយុនព្រមរដ្ឋាក៏បានអស់គុណដល់មនុស្សម្នេញគឺកញ្ញាធីតាដែលបានគ្រប់ក្រងកម្មវិធីផ្សាយនៅលើស្ថានីយទូរទស្សន៍ PNN ដែលនៅតែផ្ដល់ឱកាសនឹងខលខ្វាយពីសោកតក់របស់អ្នកនាងរហូតមក អ្នកនិងបន្ទမ်းថានៅពេលណាមួយនឹងនឹងលាយនិយាយពីរឿងរ៉ាវនៅក្នុងចិត្តនេះប្រាប់ដល់មិត្តសិល្បៈប្រ omh ទាំងមហាជនឲ្យបានដឹងគ្រប់ៗគ្នាបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលមានចំណងជើងថាស្រីស្អាតវណ្ណបរមីសង្ឃឹមខ្ពស់7ខ្មៅ ប័ណ <prosêm> <inf> ្ណភាពយន្តຂະຫນាតធំរបស់ផលិតកម្ម Wonderfilm Entertainment រឿង7ខ្មៅត្រូវបានដាក់សម្ពោធជាផ្លូវការនៅផ្សារទំនើបជីតម៉ង271មេកាម៉อลកាលពីល្ងាចថ្ងៃទី31ខែមិថុនាដោយមានអ្នកជំនាញភាពយន្តតារាសម្ដែងនិងបណ្ដាសារព័ត៌មានជាច្រើនស្ថាប័នបានចូលរួមភាពយន្តនេះ មានតារាសម្ដែងល្បីៗជាច្រើនបានចូលរួមចាប់ដៃគ្នានៅក្នុងនោះមានដូចជាលីងលីងរ៉ៃម៉ុនမានិនស្វែងសុជិតាវណ្ណបរមីមីនឈេរីសុងសាភីបេគីមសិញឃឹមសានិតណាត់ស៊ីណានិង лайн ស្រីជាដើមខណៈដែលច ਵਾਈ ផលិតកម្មមានលោករកលីផលិតករស្រុនគឹមហួ នឹងដឹកនាំសម្ដែងជ្រើសរើសតួសម្ដែងនឹងគ្រប់គ្រងរូបភាពដោយលោកសាមវិសាលស្រីស្អាតវណ្ណបរមីជាតួអង្គសំខាន់នៅក្នុងរឿង7ខ្មៅបានឲ្យដឹងថានាងសម្ដែងជាបូនស្រីទួប្រុសហើយកើតជំងឺ depression ដោយប្លង់នាងលេងភាកចរើនគឺថតនៅពេលដែលយប់ចឹងរៀងហត់ចរើនពិសេសនាងលេងជាតួពីការជើងផង រតាយពិបាកសម្រាប់រូបនាងដែលមិនធ្លាប់ជួបនាងថាលេងរឿងនេះព្រឺខ្លួនច្រើនតែនាងមានការរំពឹងខ្ពស់ព្រោះសង្គមថាទស្សនិកជននៅមកទស្សនារឿងមួយនេះច្រើនហើយឈុតដែលនាងត្រូវសម្តែងប្រើពេលដល់ទៅ1ខែខណៈដែលក្រុមការងារផលិតកម្មសម្រិតសម្រាំងបំផុតគឺ CP មួយឆ្នាំកន្លះទើបដាក់បញ្ចាំង បរមីបន្ថែមថាទុបីជានាងហាក់មានការពិបាកខ្លះនៅក្នុងការលេងរឿងបែបខ្មោចដីប៉ុន្តែនាងនឹងទទួលថត់រឿងប្រភេទនេះបន្តទៀតគណៈダイរឿង7ខ្មៅនេះជាព្យាបជនទី1ដែលនាងលេងជាតួអង្គធំសំខាន់តែម្ដងបាទរឿង7ខ្មៅនឹងដាក់បញ្ចាំងនៅក្នុងក្របរោងព្យាបជនចាប់ពីថ្ងៃទី16ខែមិថុនាឆ្នាំ2023នេះតទៅ ស្របពេលដ euh ែលការចំណាយត្រូវបានផលិតករបង្ហាប់ថាខ្ពស់ណាស់តែគុណភាពភាពយន្តនេះរំពឹងថានឹងធ្វើឲ្យភាពយន្តខ្មែរទទួលបានការចាប់អារម្មណ៍ថែមទៀតជាមិនខាននោះឡើយលោកសាមវិសាលដែលជាអ្នកដឹកនាំសម្ដែងរឿង៧ខ្មៅបានថ្លែងថារឿងនេះជាប្រភេទរឿងបែបរំធុតតែចំណុចសំខាន់គឺនិយាយពីគ្រួសារនិងអ្វីកាន់តែពិសេសថែមទៀតសាច់រឿងក៏មានការបញ្ចូលជា៧ខ្មៅ យកជាគល់ដើម្បីបញ្ចូលអតសញ្ញាណខ្មែរឲ្យបានច្បាស់លាស់ចូលទៅក្នុងភៀវយន្តមួយនេះបាត់លោកវិសាលបានបញ្ថែមថាភៀវយន្តនេះជារឿងធ្វើឲ្យមានភៀវជាចាត់ដល់ទស្សនវិកជនដែលការวินយោគជាចំនួនខ្ពស់មួយនឹងប្រើប្រាច់បច្ចេកទេសថ្នាក់ជាតិអន្តរជាតិហើយរឿងប្រពលខ្មៅនេះមានវប្បធម៌មួយបែប ASCII បែបផែនខ្មែរដោយមានចំណុចពិតជាក់ស្ដែងនៅក្នុងជំនឿរបស់ខ្មែរ និងនិពន្ធបន្ថែមទៅតាមផ្ទៃរឿងដើម្បីឲ្យកាន់តែតេទៀងបាទអ្នកដឹកនាំសម្ដែងភិបជនលបីឈ្មោះរូបនេះបានបន្ថែមទៀតថាសូមឲ្យទស្សនិកជនវាយតម្លៃគន់ខ្មែររឿងមួយនេះទៅតាមគុណភាពហើយសម្រាប់រូបលោកទទួលបានមតិរិះគន់ដើម្បីស្ថាបនាគ្រប់ពេលព្រមទាំងត្រូវការយោបល់ល្អៗពីអ្នកទស្សនាឲ្យបានច្រើនដោយនឹងអភិវឌ្ឍ កាយប្រែថែមទៀតដើម្បីឲ្យព្យាបជនមានទំនើបកម្មជាងមុនបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់បុកម៉ាយបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរបុកម៉ាយបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសេចក្តីសុខសប្បាយគ្រប់ពេលវេលានឹងគ្រប់ទីកន្លែង